សួស្តីអ្នកនរនេះស្វាគមន៍សម្រាប់ការវត្តត្រឡប់មកវិញជាមួយនឹងវីដេអូថ្មីអ្នកដែលមើលវីដេអូមួយនេះអ្នកនរនឹងមានឱកាសក្នុងការទទួលបាន $50 $200 $400អ្នកនរនេះនៅក្នុងវីដេអូមួយនេះខ្ញុំនឹងប្រាប់អ្នកនរទាក់ទងជាមួយនឹង event ថ្មីរបស់ Nataka Plate Point ដែលអ្នកនរអាចមានឱកាសនៅក្នុងការទទួលបានប្រាក់រហូតដល់ទៅ $400នៅក្នុងមួយខែអ្នកនរនេះនេះខ្ញុំអាចនិយាយថាគឺជាឆេងមួយដែលសម្រាប់អ្នកដែលគាត់ផលិតវីដេអូហ្គេមផ្សេងៗនៅលើ YouTube នៅលើ Facebook ឬមកក៏នៅលើ platform ផ្សេងៗជាដើមអ្នកនរអាច start play ជាមួយនាតកាបានពីព្រោះគេកំពុងតែធ្វើ event ដែលគេហៅថាជា event celebrate នាតកា Plate Point ដែលគាត់ចំណាយរហូតដល់ទៅ $25,000នៅក្នុងមួយខែដើម្បីឲ្យ creator ផ្សេងៗគាត់ធ្វើ video អញ្ចឹងអត់ប្រវត្តិនៅក្នុងការចូលរួមអ្នកនរនេះអ្នកគ្រាន់តែថត video gameplay ឬមកក៏ highlight ណាមួយនៅក្នុងនាតកា Plate Point យកមកកាត់ដាក់ video របស់អ្នកទាំងអស់គ្នាហើយធ្វើការបែបមិចដែលអ្នកគិតថាវាតាក់ទាញឬក៏មានអ្នកចូលទស្សនាចាប់ពី 1,000 view ឡើងទៅគឺអ្នកនឹងទទួលបានចំណូលពីនាតកា Plate Point ជាក់ស្ដែងកាលពីខែមុនមានគ្នាជាច្រើនក៏ទទួលបានចំណូលមួយនេះដែរហើយនៅខែនេះគឺគេនៅតែបន្តមាន event ទៀតពីព្រោះដើម្បី celebrate នៅខែក្រោយហ្នឹងគឺគេមានការប្រកួតនាតកា Plate Point ជាលក្ខណៈ world ដែលមានចក្រប្រាក់រហូតដល់ទៅ $1,500,000អ្នកនរនេះសម្រាប់ប៉ុនមិនថាអាចសាក់សូនខ្ញុំបន្ថែមបានបើសិនជាយល់ហើយណាឬមកខ្ញុំនឹងដាក់វីដេអូបន្ថែមខាងក្រោមនេះពីព្រោះខ្ញុំគិតថាអ្នកគួរតែចូលរួមព្រោះនេះគឺជាឆេងមួយដែលអាចឲ្យអ្នកទទួលចំណូលបានយើងលេងហ្គេមហើយយើងបានលុយទៀតដល់ណាបាទសូកុំឲ្យខាតពេលយូរថ្ងៃនេះគឺយើងនឹងមកមើល2 shot out weapon ថ្មីរបស់នាតកា Plate Point ដែលមានឈ្មោះថា stop ចង់ដឹងថា weapon ហ្នឹងមានលក្ខណៈពិសេសមួយខ្លះទៅតាមអ្នកទាំងអស់គ្នាអញ្ចឹងនេះគឺជា weapon showcase នៃទាំងអស់គ្នាដែល weapon នេះគឺមានឈ្មោះថា stab នៅក្នុងនាតកា Plate Point ដែល convert ចេញមកពី spear អ្នកដែលគាត់លេងនាតកា Plate Point គាត់ដឹងហើយហើយខ្ញុំគាត់ចង់មកបង្ហាញឲ្យអស់ថា weapon មួយនេះវាមានលក្ខណៈពិសេសមួយខ្លះហើយតើគេធ្វើវាដោយរបៀបណានិងគេ showcase វាដោយរបៀបណា先把动捕服穿上。Club 这里。My Playborn Entertainment。各位大家好，我是永劫无间制作。是在你那个是 Producer 的吗？产品来说，我们这个 Most Central。那个章节下，那个是 Convert 这么比 Spear 的那些，但是这波是他妈一个 Boss Spear， 而且还是 Stop， 有没有？提出同源武器这个概念，然后它的招式和魂语。这他妈的王他妈一点老，你这王生的空呀！在一定的程度上呢，都是继承了原本武器，这样呢是可以使它的上手难度较低，同时带给玩家更新鲜的玩法。我们把目光放到了广受玩家喜爱的枪身上了。人常说，枪乃百兵之王。ยังอย่างนั้นสเปียร์คือจะคิงไปพันมวยในขณะนั้นแล้วก็เลดพอยต์แต่มีเน็ตเล่นก็จะชุดเชิญเหมือนกันจังก็เกสเป็นชุดย้อนนี้มาคอนเวิร์ตเต็มดอง百兵之主啊，枪法与棍法多有融会贯通之处。เยอะอ่ะปีนั้นคือวีดิบโดยนี่ขอนะวีสไตล์วีคอกนี่ยะยะ狙长枪的玩法我们推出了永劫无间的第一件同源武器棍 The 我们一提到棍啊一定会想到的就是少林棍法为了还原出棍这个武器独特的武学魅力我们专程邀请了少林武僧来到杭州进行动捕还原记录了少啊那个是 animation 啊那个弄 game 的啊ចង់អ្នកឆ្ងល់ថាគេធ្វើ animation នៅក្នុងហ្គេមមិនមើលទេយ៉ាយើលេងមួយដបនេះបាក់រត់តិចហើយវ៉ាអញ្ចឹងឈឹងថាសង្គមគឺជា具有优势的博弈状态 Focus strike strike repeatedlyเอาตีอ
哇！哇耶คือเนี่ยกอบสรีเหมือนแต่เนี่ยน้องๆครับโอ้ Holy shit พลอยแบบเนี่ยน้องๆครับตามอย่าวิดีโอมื้อนี้เนี่ยรายการ Platform กระปงแต่ประจอสไลด์ 50% พ้องได้ในเลอ Steam จองเล่นติ๋งให้ฮอยตอนเกปงประจอสไลด์กําจําไปเกไทบันติ๋งชุบพรุ่งนี้ในวิดีโอคอยเจ็ดสมบังคุณสําหรับการทุกสนา